បាទសួស្តីសិក្សានិស្សិតទាំងអស់គ្នាថ្ងៃនេះគ្រូបង្ហាញទាក់ទងនឹងការដក spacing ដក click ដកទៀតណាឧទាហរណ៍ថាយើងមានបែបនេះណាយើងមានបែបនេះឃើញ clear អត់យើងប្រើ space 1 2ឃើញអត់អញ្ចឹងវាយូរអូខេអញ្ចឹងវិធីសាស្ត្ររបស់គ្រូយើងអាចធ្វើការ select លើវាអញ្ចឹងទៅអូខេបើសិនជាយើងមានទាំងអស់យើងប្រើ control A select ទាំងអស់ណាអូខេ select ទាំងអស់បន្ទាប់មកយើងប្រើពាក្យ control H បាទ control ដំបូងទី1បាទទី1 L អូខេបូកជាមួយ control A control A ទី1បន្ទាប់មក control H បាទអូខេបូកជាមួយ control H នេះវិធីសាស្ត្រណាអូខេវិធីសាស្ត្រយើងសាកមកណា control A control H អូខេដល់ពេលបានបែបនេះហើយនេះវាឃើញបែបនេះហើយណាអញ្ចឹងយើងសរសេរបែបហ្នឹងមកបន្ទាប់មកយើងសរសេរសំមួយអញ្ចឹងយើង replace all ឃើញអត់អញ្ចឹងយើងអង្អមកអូខេមកឃើញអត់អញ្ចឹងthíchអ្វីដែលអស់ណាវាអយើងឃើញអត់ចាប់បន្ថយស្ពេចអត់លឿនអត់តោះណា